Sau đây, một bộ nọt này đẹp trọng bệnh sự phở cô, sự phở priêng nè, dọc mà làm bày nâng đọc sài cọt nâu mê riêng thơm mây là bỏ dương. Thay nâng dương riêng mê riêng thơm mây cứ mê riêng tì phi và bọn sà mây ca nâng sà mây ca đưa kì lầm đập cấp buộc nè. Dương mang riêng đôi mặt hỏi nâu កាលពីថ្នាក់ក្រោមរបៀបដោះស្រាយប្រព័ន្ធសម័យកាគេដោះស្រាយយ៉ាងម៉េចដោះស្រាយយ៉ាងម៉េចមានបណ្ដាដឹងឆ្លើយសាកល្បងមើលចឹងដោះស្រាយប្រព័ន្ធសម័យកាគេប្រើវិធីច្រើនយើងអាចប្រើវិធីបោកបំបានប្រើវិធីផ្ទឹមហើយនឹងចំនួនមិនយ៉ាងហ៎បាទតែយើងដោះស្រាយកាលមុននោះគឺដោះស្រាយតែប្រព័ន្ធសម័យកាដែលមានពីអាញាទេ ឥឡូវនេះយើងសិក្សាប្រព័ន្ធសម័យកាដឹកក្រេទី1មានបីអាញាតបីអាញាតមានន័យថាវាមានអាញាត3ផ្សេងគ្នាចេះយើងមើលទម្រង់វាប្រព័ន្ធសម័យកាដឹកក្រេទី1បីអាញាតមានទម្រង់វាគឺ A3 x b y z ស្មើដូចបីដែលA1 b1 c1 a2 b2 c2 a3 b3 c3នេះជាមេគុណនៃអថេឬក៏ជាមេគុណនៃអញ្ញត្តិនីមួយនេះមួយយ៉ាងហ្នឹងឥឡូវយើងមើលទីអមួយដោះស្រាយប្រព័ន្ធសម័យកា x^y^z^23 តែយើងត្រូវគិតថាចង់បំបត្តិអញ្ញត្តិណាឲ្យដឹងទេរឿងរបស់យើងតែយើងគិតមើលវាថាវាស្រួលហ្នឹងឯងបំបត្តិណាអញ្ញត្តិណាដែលវាងាយស្រួលបោកដល់បំបត្តិបានអញ្ចឹងហ៎បោកដល់បំបត្តិបានឥឡូវនេះយើងចង់គ្រូចង់បំបត្តិអញ្ញត្តិបំបត្តិអញ្ញត្តិអីអញ្ញត្តិ Z ຈັ່ງບາຊັ້ນຈຶ່ງບັດຊັດຖືແຕ່ບັດຊັດປີດາມມາຈອບຕາມມາຈອບອັນຈັ່ງຈຸມຮຽນບັດຕໍ່ມາຕິດຄືຍັງຖືຍົກສະໄໝກາທີ ឯបូកអ៊ីក្រិចបូកហ្សិតស្មើដល់3ឯបូកពីអ៊ីក្រិចដល់ហ្សិតស្មើ7ឥឡូវយើងបាត់ហ្សិតអញ្ចឹងឯបូកអ៊ីក្រិចប្រើវិធីបូកបំបាត់ឯបូកអ៊ីក្រិចស្មើ3ឥឡូវយើងប្រើវិធីបូកបំបាត់ដដែលណាប្រើវិធីបូកបំបាត់ដដែលយើងមកឃើញមែនសាកល្បងបូកមើលឃើញមែនឥឡូវ